ខ្ញុំប្រកាសតែម្ដងគឺថ្ងៃ5សីហា2024ប្រជាជាតិហ្វូណនដែលជួខ្ញុំសូមយកឱកាសនេះធ្វើការអរគុណជាថ្មីម្ដងទៀតចំពោះប្រជាពលរដ្ឋខ្មែរទូទាំងពិភពលោកនិយាយដល់ឡាយប្រជាពលរដ្ឋអ្នកខេត្តកពតដែលបានយល់អំពីតម្លៃនៃប្រជាជាតិហ្វូណនមួយនេះហើយជាពិសេសខេត្តកពតគឺជាខេត្តដែលទទួលផលផ្ទាល់តែម្ដងអ្នកកពតដែលទទួលផលពីការអភិវឌ្ឍនៃប្រជាជាតិមួយនេះដើម្បីបើកច្រកសេដ្ឋកិច្ចមួយទៀតបន្ថែមសម្រាប់ខេត្តកពតនិងខេត្តផ្សេងទៀតទៅទូរិទ្ធិនៅទូទាំងប្រទេសចំពោះការគាំទ្ររបស់បងប្អូនទៅដល់គម្រោងប្រវត្តិសាស្ត្រប្រជាជាតិហ្វូណនដែលជួបមួយនេះហើយសូមបន្តការគាំទ្រទាំងអស់នេះដើម្បីផលប្រយោជន៍ខ្មែរខ្ញុំមិនចាំបាច់ពន្យល់ពីផលប្រយោជន៍សេដ្ឋកិច្ចនោះទេព្រោះមានការពន្យល់ច្រើនហើយបងប្អូនដឹងហើយគម្រោងនេះខ្ញុំបញ្ជាក់មួយចំនួនគម្រោងនេះមកដល់ម៉ោងនេះមានអ្នកខ្លះនៅតែឃោសនាថាជាគម្រោងយើងទៅខ្ចីលុយបរទេសមកវិនិយោគអត់ទេគឺជាគម្រោងលក្ខណៈឯកជនវិនិយោគិនឯកជនខ្ចីលុយពីធនាគារខ្លួនឯងមកវិនិយោគដើម្បីកសាងនៅហើយសំសិទ្ធដើម្បីប្រតិបត្តិនៅក្នុងរយៈពេលមួយរយៈ50ឆ្នាំមករយៈពេលមួយនោះដែលយើងចរចាជាមួយគ្នាដើម្បីបានផលចប់ពីនឹងគឺផ្ទេរឲ្យរាជរដ្ឋាភិបាលរបស់យើងគ្រប់គ្រងនេះគេហៅថាគម្រោង BOT ប្រជាពលរដ្ឋរដ្ឋាភិបាលយើងអត់ចាយលុយនៅក្នុងការសង់ទេប៉ុន្តែក្រុមហ៊ុនជាអ្នកទទួលខុសត្រូវយើងនឹងមានឱកាសប្រើប្រាស់ដើម្បីផលប្រយោជន៍ទាំងអស់គ្នាសម្រាប់យើងនេះឯងបាទចង់វិស័យទេសចរដឹកជញ្ជូនខេត្តទាំងប្រមាណនឹងបូកជាមួយខេត្តដែលនៅជាប់ទន្លេមេគង្គទន្លេសាបក៏អាចដឹកមកបានទី2ពីមុនក្រុមហ៊ុនវិនិយោគិននេះជាក្រុមហ៊ុនដែល 100% វិនិយោគិនបរទេសឥឡូវខ្ញុំសូមបញ្ជាក់ចេះគម្រោងនេះលែង 100% បរទេសទៀតហើយគម្រោងនេះនឹងមានវិនិយោគិនពីខ្មែរយើង 51% និងភាគយ៉ាងហោចណាស់គឺជាអ្នកភាគច្រើនបានថាគម្រោងនេះកម្ពុជាយើងនឹងចូលរួមនៅក្នុងរូបភាពជាអ្នកកាន់ភាគច្រើននៅក្នុងការវិនិយោគនេះតែម្ដងហើយនៅក្នុងក្រុមហ៊ុនវិនិយោគខ្មែរដែលបង្កើតនេះយើងមានក្រុមហ៊ុនរដ្ឋរបស់យើងបានន័យថាក្រុមហ៊ុនគ្រឹះស្ថានសាធារណៈរបស់រដ្ឋដែលមានកំពង់ផែបសិនុស្វាយ័តបសិនុនិងកំពង់ផែស្វាយ័តភ្នំពេញពីរនេះគឺជាអ្នកចូលរួមវិនិយោគជាមួយនឹងក្រុមហ៊ុនឯកជនមួយទៀតដោយក្រុមហ៊ុនរដ្ឋពីរនេះគឺជាអ្នកកាន់ភាគច្រើននៃក្រុមហ៊ុនខ្មែរនេះផងដែរអញ្ចឹងការវិនិយោគនេះគឺខ្មែរយើងនឹងចូលរួមក្នុងការកសាងហើយរដ្ឋរបស់យើងនឹងចូលរួមមិនមែនយកថវិការដ្ឋទៅចាញ់ទេមិនមែនយកថវិការដ្ឋខ្ចីគេមកវិនិយោគដើម្បីសងគេទេក្រុមហ៊ុនរបស់រដ្ឋគឺអភិវឌ្ឍមានវិនិយោគដោយឯកជនចឹងបាទហើយយើងបានអនុវត្តទៅលើកិច្ចការគេនេះអញ្ចឹងខ្ញុំសូមបញ្ជាក់នេះគឺជាការវិវត្តថ្មីមួយហើយខ្ញុំសូមបញ្ជាក់ផងដែរថាការបើកសាងសង់គម្រោងនេះមិនយូរទេថ្ងៃមុនខ្ញុំទៅករីខ្ញុំថានឹងបើកខែសីហា
ឆ្នាំ2022កម្ពុជានៅសល់តែ2ខែទៀតអត់2024ខ្ញុំសាកល្បងខ្ញុំចង់ដឹងស្ដាប់អត់2024ព្រោះដឹងមិនដឹងយើងនិយាយខុសគាត់កែបើនេះគាត់ស្ដាប់ប៉ុន្តែអ្នកខ្លះទៀតគឺស្ដាប់ហើយចាំចាក់ព្រោះឥឡូវខ្ញុំឮថាមានភ្នាល់គ្នាហើយខែ8បញ្ចាក់ថ្ងៃអ្នកខ្លះចាក់ថាប្រកាសជាថ្ងៃ22ហើយព្រោះខួបមួយឆ្នាំនៃរដ្ឋាភិបាលអាណត្តិទី7មានអ្នកចាក់អត់លើនេះឥឡូវកុំអោយប្របាក់ចាក់នោមតខាតកុំអោយវាយស៊ីសងខ្ញុំប្រកាសតែម្ដងគឺថ្ងៃ5សីហា2024អត់ចាំបាច់ដល់មួយឆ្នាំខួបរដ្ឋាភិបាលថ្ងៃ5សីហា2024ចាំបងប្អូនដឹងហើយអ្នកចាក់អីបើថាមិនទូទាត់ហើយហើយឥឡូវចាញ់ហើយកាល5សីហា2024កន្លែងចរចាដែលរៀបចំហើយយើងបានកំណត់ទីតាំងរួចហើយយើងត្រៀមលក្ខណៈសម្ភារៈឧបករណ៍មតិបាយរៀបហើយចឹងអ្នកណាដែលខំឃោសនាថាយើងធ្វើមិនរួចខំឃោសនាឲ្យប្រជាពលរដ្ឋប្រឆាំងកុំឲ្យគម្រោងនេះចេញយកល្អមិនបាច់ខំទេនាំតែហត់ព្រោះយើងបើកហើយត្រៀមលក្ខណៈរួចរាល់ហើយហើយត្រៀមចូលរួមដើម្បីធ្វើឲ្យបានហើយចាប់បើកនៅថ្ងៃទី5សីហាខាងមុខនេះសូមបញ្ជាក់ទៅលើចំណុចនេះ